សួស្តីអ្នករៀនទាំងអស់និងមិត្តភ័ក្តិ friend Facebook ទាំងអស់ថ្ងៃនេះគឺកម្មវិធី Free Robert Free Free Adam Smith និង Free Robert Kiyosaki ប៉ុន្តែថ្ងៃនេះគឺ Robert ខ្ញុំនឹង free មួយក្បាលនេះបន្តរហូតនៅថ្ងៃត្រង់វាចន្លោះពីម៉ោង11កន្លះទៅជាគម្រោងយើងនឹង free រាល់ថ្ងៃលើកលែងតែថ្ងៃដែលខ្ញុំរវល់ខ្ញុំមានពេលខ្ញុំ free ប៉ុន្តែជាគម្រោងចង់ free រាល់ថ្ងៃហើយចង់ free មួយសភៅនឹងតែម្ដងយើងនឹងធ្វើខ្លាចតែខ្ញុំរវល់ចឹងគាត់តែថា free សភៅនេះអូខេមួយសភៅនេះហើយសភៅនេះគឺអត់ free ទាំងអស់ទេ free តែ plan គោលមេរៀន plan គោលមេរៀនហ្នឹងយើង free គឺសេចក្តីសង្ខេបមែន plan គោលសង្ខេបគ្រឹះគោលយកមក free ឲ្យអានេះអាដាម Smithអញ្ចឹងហើយសូមជួយ share ផងអញ្ចឹងចំណងជើងសភៅ Rich Dad Before You Quit Your Job ពុកមានមុនពេលឯងឈប់ធ្វើការហេងចន្ទ្រាអគុណច័ន្ទរដ្ឋាដែលជន់សរីបញ្ញោបញ្ញាលួនដេវីតតុយរីកវលៈសុស្ដីឥឡូវសភុនេះគឺចំណងជើង before you quit your job មុនពេលកូនឈប់ធ្វើការឬមុនពេលកូនឬឯងឈប់ធ្វើការហើយចំណងជើងរង10 real lesson every entrepreneur should know about building a multi លៀនដុល្លារ business មេរៀនជីវិត10ពិតមេរៀនពិតរបស់ជីវិត10សុស្ដីហៃរ៉តលឿងបាត់ញ៉ាអកែនមេរៀនជីវិតពិត10មេរៀនសហគ្រិនគ្រប់រូបគួរតែចេះគួរតែដឹងអំពីការសង់ក្រុមហ៊ុនការសង់ក្រុមហ៊ុនមួយដែលរកចំណូលឬក៏ multi million ដុល្លារក្រុមហ៊ុនមួយដែលមានតម្លៃពហុលានដុល្លារពហុលានដុល្លារហ្នឹងប្រហែលថាច្រើនលានដុល្លារអញ្ចឹង Robert សង្ខេប Robert ចង់ប្រាប់យើងថាគឺបង្រៀនពីមេរៀនជីវិតពិត10មេរៀនហើយរបៀបសង់បង្កើតក្រុមហ៊ុនដែលផលិតលុយរាប់10លានដុល្លារ
ពាក់ហុលានដុល្លារហ្នឹងមានន័យថារាប់សិបលានដុល្លារអញ្ចឹងបាទសួស្តីលឿងបាត់កូរ៉េបាទត្រាំរ៉ូបឺតដារ៉ាសេនបាទអញ្ចឹងខ្ញុំហ្វ្រីមួយសភៅនេះរបៀបបង្កើតក្រុមហ៊ុនដើម្បីផលិតលុយរាប់លានដុល្លារច្រើនលាននេះចំណងជើងសភៅរបស់រ៉ូបឺតនេះអញ្ចឹងខ្ញុំចាប់ដើមតែម្ដងទី1ខ្ញុំអាន introduction អារម្មណ៍កថារបស់រ៉ូបឺតសុគន្ធហុយសុគន្ធគៀងវត្តាគៀងគំហរបាទ what make this entrepreneur different សុំស្ដាប់សម្ដីដើមរ៉ូបឺតល្អជាងស្ដាប់គួយធីវីនិយាយអញ្ចឹងខ្ញុំត្រូវរក្សាដើមស៊ីនស៊ីនរបស់រ៉ូបឺតរបស់ដូណាល់ត្រាំអូខេអរគុណហេងចន្ទ្រាចង់បានមេរៀនសំឡេងត្រាំទាំង11សន្លឹកវាលោកគ្រូរួមមានទាំង11 11ហ្នឹងគឺនៅក្នុង The Art of the Deal សិល្បៈនៃធុរកិច្ចអញ្ចឹងយើងរៀន The Art of the Deal មាននៅក្នុង11ហ្នឹងយើងរៀនបានដូចជា2សន្លឹកហើយអញ្ចឹងឥឡូវយើងខ្ញុំអានដើមរបស់ Robert What make entrepreneur different តើអ្វីដែលធ្វើឲ្យសហគ្រិនខុសពីគេផ្សេងពីគេហើយសេងរតនាបាទ One of the most frightening day of my life was the day I quit my job and officially became an entrepreneur ថ្ងៃមួយក្នុងចំណោមថ្ងៃដ៏ព្រឺខ្លាចបំផុតនៅក្នុងជីវិតរបស់ខ្ញុំនោះគឺថ្ងៃដែលខ្ញុំឈប់ធ្វើការហើយក្លាយទៅជាសហគ្រិនជាផ្លូវការសុស្ដីសុគន្ធបាទថ្ងៃមួយនោះ one on that day I knew there was no more steady pay job no more health insurance or retirement plan ថ្ងៃមួយនោះនៅថ្ងៃនោះខ្ញុំដឹងថាខ្ញុំលែងមានប្រាក់ខែតទៅទៀតហើយអត់មានលុយសម្រាប់សុខភាពឬចូលនិវត្តន៍ទៀតទេ No more day off for being sick or paid vacation គឺគ្មានថ្ងៃដែលមានលុយបង់ជំងឺចំណាយលើជំងឺឬថ្ងៃវិសមកាលទៀតទេសួស្តីនួនដេវីតបាទOn that day my income went zero នៅថ្ងៃនោះប្រាក់ចំណូលរបស់ខ្ញុំគឺ0 0 The terror of not having a steady paycheck was one of the most frightening experience I had ever experienced was of all I did not know how long it would be before I would have another steady paycheck it might be year តោះតានេះខ្ញុំនឹងបកជាខ្មែរទៅសិនហ្មងកុំឲ្យខាត់ពេលព្រោះពេលយើងវាតិចហើយវាថ្លៃអញ្ចឹងខ្ញុំគ្រាន់អានឲ្យដឹងថាមានគួយគេវិញនិយាយគឺស៊ីនរបស់ Robert Sapp ហ្មងអញ្ចឹងណាអញ្ចឹងអ្វីដែលគួយគេវិញកំពុងនិយាយគឺ Robert Speak ខ្មែរកំពុងនិយាយខ្មែរអញ្ចឹងខ្ញុំនិយាយជាខ្មែរទៅតែម្ដង
នៅថ្ងៃនោះចំណូលរបស់ខ្ញុំសូមភាពភ័យតក់ស្លុតថាមិនមានលុយប្រាក់ខែជាអចិន្ត្រៃយ៍នោះគឺជាបទពិសោធន៍មួយក្នុងចំណោមដល់បទពិសោធន៍ដ៏គួរឲ្យខ្លាចបំផុតដែលខ្ញុំបានជួបប្រទះអាក្រក់បំផុតខ្ញុំមិនដឹងថាតើខ្ញុំអាចរស់នៅបានរយៈពេលប៉ុណ្ណាមុនពេលខ្ញុំបានមានប្រាក់ខែរៀបរយមួយទៀតវាអាចចំណាយពេលរាប់ឆ្នាំពេលដែលខ្ញុំឈប់ធ្វើការខ្ញុំដឹងថាហេតុផល the real reason ហេតុផលពិតប្រាកដថាហេតុអីបានជាអ្នកធ្វើការជាច្រើនមិនខ្លាយទៅជាសហគ្រិនគឺការភ័យខ្លាចមិនមានលុយមិនមានចំណូលដែលមានការធានារ៉ាប់រងឬមិនមានប្រាក់ខែរៀបរយនោះ Every few people មនុស្សតិចតួចណាស់អាចដំណើរការជីវិតបានរយៈពេលយូរដោយអត់មានលុយសហគ្រិនខុសគ្នាវិញផ្សេងពីនេះវិញហើយភាពខុសគ្នាមួយក្នុងចំណោមភាពខុសគ្នាទាំងនោះគឺសមត្ថភាពដំណើរការតាមដោយបញ្ញាដោយពុំមានលុយនៅថ្ងៃដដែលនោះការចំណាយរបស់ខ្ញុំកើនឡើងជាសហគ្រិនខ្ញុំត្រូវជួលការិយាល័យមួយជួលកន្លែងចតចំណតរថយន្តហើយនឹងឃ្លាំងមួយទិញតុកមួយទិញចង្កៀងអាឡេមចង្កៀងដាក់លើតុកជួលទូរស័ព្ទមួយហើយនឹងបង់ចំណាយទៅលើការធ្វើដំណើរហូតែលតាក់ស៊ីថ្លៃអាហារកូពីឯកសារបិចកដាស់ stapler ប្រដាប់កាប់ stationery ឧបករណ៍ការិយាល័យប៉ូស្តាប្រូឈើប្រូឈើសភើផ្សព្វផ្សាយពាណិជ្ជកម្មផលិតផលថែមទាំងកាហ្វេសម្រាប់ដាក់ការិយាល័យខ្ញុំក៏ត្រូវជួលលេខាម្នាក់គណៈនីកម្នាក់មេធាវីម្នាក់ bookkeeper អ្នករក្សាកាន់ឯកសារគណៈនីភ្នាក់ងារធានារ៉ាប់រងក្រុមហ៊ុនហើយនឹងអ្នកថែរក្សាអគារទាំងអស់នេះគឺការចំណាយទាំងអស់ This were all expense my employer had one paid for me ទាំងអស់នេះគឺការចំណាយនឹងគឺដែលកាលមួយនោះគឺនិយោជករបស់ខ្ញុំបានចំណាយសម្រាប់ខ្ញុំI began to realize how expensive it had been to hire me as an employee. ខ្ញុំក៏ចាប់ផ្ដើមយល់ថាវាថ្លៃណាស់ថ្លៃប៉ុណ្ណាដែលនិយោជកជួបរបស់ខ្ញុំបានជួលខ្ញុំមកធ្វើជានិយោជក I realized that employee cost for more than the number of dollars reflected in their paycheck.ខ្ញុំក៏ចាប់ផ្ដើមដឹងថានិយោជកមានតម្លៃថ្លៃជាងចំនួនដុល្លារដែលឆ្លុះបញ្ចាំងនៅក្នុងបញ្ជីប្រាក់ខែអញ្ចឹងទាំងអស់នេះសេងសុងសួស្តី
អឺទាំងអស់នេះគឺជាសម្ដីដើមរបស់ Robert Kiyosaki នៅក្នុងអារម្មណ៍កថាតែអត់តន់ចប់ទេខ្ញុំសម្រាយឲ្យស្រួលស្ដាប់សិនចំណុចទី1អឺ Robert ថាចំណងជើងថាតើមានអីខុសគ្នាអឺសហគ្រិនជាសហគ្រិនតើមានអីខុសពីមនុស្សដទៃចាំថាចាំចាំថាអឺយើងអឺធ្វើជាសហគ្រិនតើសហគ្រិនម្នាក់ម្នាក់នឹងវាមានចំណុចអីត្រូវខុសពីមនុស្សដទៃដទៃទៀតត្រូវខុសពីបុគ្គលិកសហគ្រិនបែរមកថាថៅកែថៅកែអ្នកវិនិយោគបើយើងនិយាយភាសាសាមញ្ញអ្នកជំនួញអ្នកអូស៊ីអញ្ចឹងថៅកែនឹងឬអ្នកវិនិយោគនឹងឬសហគ្រិននឹងវាមានអីខុសពីមនុស្សផ្សេងផ្សេងទៀតឬជាបុគ្គលិកគេបុគ្គលិកអ្នកធ្វើការវាត្រូវមានកន្លែងខុសតងនឹងគាត់ចង់ចំណងជើងចង់ប្រាប់ថាអញ្ចឹងហើយខុសយ៉ាងម៉េចយ៉ាងម៉េចចាំយើងបន្តអញ្ចឹងគាត់និយាយអំពីរឿងបទពិសោធន៍គាត់មួយនៅថ្ងៃមួយគាត់ឈប់ធ្វើការហើយគាត់ឈប់ហេតុអីក៏គាត់ឈប់ពីព្រោះគាត់ឈប់ដើម្បីធ្វើជាសហគ្រិនហើយអាថ្ងៃហ្នឹងគឺជាថ្ងៃដ៏គួរឲ្យព្រឺខ្លាចបំផុតព្រោះអត់លុយអស់ប្រាក់ខែគាត់ឈប់ធ្វើការដល់អស់ប្រាក់ខែអញ្ចឹងអត់អីទៅយើងអត់អីទៅចាយលុយចំណាយលុយចំណាយទៅលើសុខភាពលុយផែនកញ្ចប់លុយសម្រាប់ពេលចូលនិវត្តន៍នោះគឺអត់អស់និយាយឲ្យស្រួលស្ដាប់ពេលយើងឈប់ធ្វើការយើងមិនអត់ប្រាក់ខែយើងមិនអត់ប្រាក់ខែមិនអត់លុយអញ្ចឹងពេលហ្នឹងចំណូលរបស់គាត់សូន្យអត់លុយហើយការដែលអត់លុយហ្នឹងអរគុណណយស៊ីណានដែលបានរៀនអរគុណច្រើនហើយពីចំណូលខ្ញុំប្រកាសកែងមិត្តភ័ក្ដិយើងដែលទំចូលគឺថ្ងៃរាល់ថ្ងៃហ្នឹងគឺចន្លោះម៉ោង11កន្លះខ្ញុំទៅហ្វ្រីសភុមួយក្បាលហ្វ្រីឲ្យយើងសភុមួយក្បាលនេះហើយសភុមួយក្បាលនេះអត់ហ្វ្រីទាំងស្រុងទេហ្វ្រីគូលគូលសេចក្តីធំធំអញ្ចឹងលើកលែងតែខ្ញុំរវល់បើខ្ញុំតនេះគឺខ្ញុំហ្វ្រីរាល់ថ្ងៃរាល់ថ្ងៃគឺនៅម៉ោងហ្នឹងម៉ោង11កន្លះទៅចន្លោះហ្នឹងអញ្ចឹងឥឡូវខ្ញុំអាន Origin របស់ Robert អានឲ្យខ្ញុំបកឲ្យខ្ញុំសម្រាយឲ្យស្រួលស្ដាប់មិនទាន់ពន្យល់ទេខ្ញុំអានរួចហើយឈឹម search សួស្ដីខ្ញុំអានរួចហើយប៉ុន្តែឥឡូវខ្ញុំចូលឈុតសម្រាយហើយបាទខ្ញុំពន្យល់ឥឡូវខ្ញុំមិនទាន់ពន្យល់ទេបកប្រែថានៃដើមរបស់ Robert សម្រាយក៏នៃដើមរបស់ Robert ដែរគាត់សម្រាយឲ្យស្រួលស្ដាប់ប៉ុន្តែខ្ញុំព្យាយាមបាទអរគុណណយស៊ីណានប៉ុន្តែខ្ញុំពន្យល់ធ្វើឲ្យយើងយល់ដល់ពេលធ្វើឲ្យយើងយល់គឺខ្ញុំបញ្ចេញបញ្ចូលហើយពេលដែលខ្ញុំបញ្ចេញបញ្ចូលគឺខ្ញុំប្រើ
្រើធ្វើសង្គមខ្មែរជាក់ស្ដែងហើយនឹងធ្វើម៉េចឲ្យនិយាយទៅពេលបយលបែបម៉េចយើងនឹងដឹងអានឹងបយលវាឃ្លាតពីរ៉ូបឺតខ្លះប៉ុន្តែយករ៉ូបឺតជាគោលដើម្បីធ្វើឲ្យយើងងាយយល់ដល់ខំទាញពីនេះពីនោះអញ្ចឹងស្ដាប់ទៅដូចឃ្លាតពីរ៉ូបឺតតែអត់ទេគឺយករ៉ូបឺតជាគោលទេគាត់ឲ្យយើងយល់ខ្លឹមសារអញ្ចឹងលើនៅឈុតសម្រាយឡើយនៅសម្រាយទៀតរឿងដែលអាក្រក់បំផុតគឺយើងអត់ដឹងថាតើអាចរស់នៅបានប្រមាណថ្ងៃទៀតព្រោះអត់ពាក់ខែដល់អញ្ចឹងទៅរស់នៅមិនយើងឃើញថារ៉ូបឺតគាត់នៅអត់ឈប់ធ្វើការអត់ផ្ទះនៅដេកក្នុងឡានអស់3សប្តាហ៍3អាទិត្យមិត្តភ័ក្ដិយកទៅឲ្យនៅផ្ទះគេផ្ទះមិត្តភ័ក្ដិអស់9ខែអញ្ចឹង9ខែ3សប្តាហ៍ហើយអត់ពាក់ខែអញ្ចឹងរស់នៅដល់របៀបម៉េចដើរស៊ីឈ្នួលគេដូចដើរហេដីដើរអីប៉ុន្តែមិនដឹងធ្វើអីទេប៉ុន្តែគាត់ថាធ្វើនេះមកចប់ធ្វើនោះមកចប់ឲ្យតែមានលុយដូចអ្នកទីជួលធ្វើការអញ្ចឹងអានឹងរឿងដែលអាក្រក់ដែលថាពេលឈប់ធ្វើការទៅវាមិនអត់លុយមិនអត់ចំណូលហើយអត់ចំណូលទៅរស់នៅដោយរបៀបម៉េចអានឹងដែលយើងគួរឲ្យព្រឺខ្លាចអញ្ចឹងហើយមិនដឹងថាតើពេលណានឹងបានលុយបានលុយមានចំណូលហើយគាត់ឈប់នឹងមិនឈប់ដើរលេងទេគឺឈប់ដើម្បីធ្វើជាសក្តិនបង្កើតក្រុមហ៊ុនហើយអញ្ចឹងពេលណានឹងបង្កើតចេញអញ្ចឹងវាជួបសើរឿងទុកសោកហើយបង្កើតវាអត់ទាន់បានអត់ទាន់ចេញហើយលុយក៏វាអត់ហើយប្រាក់ខែក៏ឈប់មានអញ្ចឹងយើងរស់ដោយរបៀបម៉េចគំនិតដែលគាត់ចង់ថាគឺថាអញ្ចឹងហើយដល់ពេលគាត់ជួបរឿងហ្នឹងជីវិតជាក់ស្ដែងបានគាត់ថានេះហើយជាហេតុផលដែលគាត់ចាប់ដើមយល់ថាហេតុអីបានមនុស្សជាច្រើនអ្នកធ្វើការអង្គាញៀនទៅនឹងការងារឈប់ធ្វើការងារអត់កើតបានធ្វើឲ្យធ្វើរហូតហោផ្ដាច់អត់កើតផ្ដាច់ពីការងារអត់កើតហើយគាត់ថាមានន័យថាមនុស្សជាច្រើនគឺឈប់ធ្វើការស្មើនឹងងាប់គឺស្មើនឹងអត់លុយហើយតែអត់លុយមិនស្មើនឹងងាប់អត់អញ្ចឹងតនេះដែលធ្វើឲ្យគេអត់ឈប់តើហើយអានឹងបានគាត់ចាប់ដើមញៀនដឹងយល់ហើយគាត់ថាមានមនុស្សតិចទួចមែនទែនដែលដំណើរការជីវិតអាចរស់បានណារស់បានរយៈពេលយូរដោយអត់លុយអានឹងមិនដឹងរស់ដោយរបៀបម៉េចទេខ្ញុំក៏អត់ដឹងទេអានឹងមានតែទៅធ្វើស្រែទៅដាំដុះខ្លួនឯងរកត្រីរកអាហារដល់ខ្លួនឯងមានតែអញ្ចឹងពួកអ្នកស្រែជួនកាលអត់លុយដែរឥឡូវគាត់គ្រាន់តែប្រាប់ថាមានមនុស្សតិចតួចដែរអាចរស់បានយូរហើយអត់លុយនោះគាត់ថាសហគ្រិនផ្សេងទៅវិញខុសនឹងទៅវិញ Entrepreneur are different ហើយភាពខុសគ្នាមួយក្នុងចំណោមភាពខុសគ្នាទាំងនោះគឺសមត្ថភាពរស់នៅ
ដោយបញ្ញាដោយគ្មានលុយហើយចូលឈុតសម្រាយមួយទៀតគាត់ថានៅថ្ងៃដដែលនោះការចំណាយរបស់គាត់ឡើងកើនឡើងជាសហគ្រិនគាត់ត្រូវចំណាយទៅលើការិយាល័យទៅលើអាដែងកន្លែងចតរថយន្តប្រហែលជាគាត់ជួលកន្លែងគេជួលការិយាល័យគេជួលកន្លែងចំណតរថយន្តពីគេហើយនឹងជួលឃ្លាំងមួយហើយនឹងគាត់ទិញតុកមួយអញ្ចឹងត្រូវចំណាយទិញចង្កៀងអគ្គិសនីហើយជួលទូរស័ព្ទទូរស័ព្ទគាត់មានទេគាត់ជួលទៅទៀតហើយគាត់ត្រូវចំណាយលើថ្លៃធ្វើដំណើរអញ្ចឹងមានន័យថាគាត់បង្កើតក្រុមហ៊ុនចំណងជើងសភៅគឺមេរៀនជីវិតពិតគឺ10មេរៀនហើយរបៀបសង់ក្រុមហ៊ុនបង្កើតក្រុមហ៊ុនដែលកើបលុយរាប់លានដុល្លារពហុលានដុល្លារហ្នឹងច្រើនលានដុល្លារអញ្ចឹងអាហ្នឹងមានន័យថាគាត់ពង្រៀនយើងពីរបៀបបង្កើតក្រុមហ៊ុនដែលផលិតបានលុយរាប់លានដុល្លារហើយឥឡូវគាត់ចាប់ផ្ដើមបង្កើតឈុតដែលកំពុងនិយាយគឺឈុតដែលរ៉ូបឺតកំពុងចាប់ផ្ដើមបង្កើតហើយដែលកំពុងអត់លុយហើយយើងទាំងអស់គ្នាក៏កំពុងស្ថិតនៅក្នុងស្ថានភាពអញ្ចឹងដែរហើយចាំមើលតទៀតតើរ៉ូបឺតធ្វើមិនខ្លះហើយឥឡូវគាត់ពេលបង្កើតគាត់ត្រូវទិញអស់ហ្នឹងទៅជួលអាខ្លះជួលគេអាខ្លះទិញគេយកមកប្រើហើយមាននឹងជួលទូរស័ព្ទអត់ទិញឯជួលហើយចំណាយទៅលើថ្លៃធ្វើដំណើរទៅលើអូតែលខ្ញុំមិនដឹងថាហេតុអីបានចំណាយលើអូតែលខ្ញុំនិយាយមិនចេញទេប៉ិនអតាក់ស៊ីអាហារហ្នឹងយើងសឹកយល់បានហើយចំណាយទៅលើឯកសារកូពីចំណាយទៅលើប៊ិចទៅលើក្រដាសទៅលើដែកកឹបទៅលើសម្ភារៈការិយាល័យទៅលើប៉ូស្តាទៅលើសភៅផ្សាយពាណិជ្ជកម្មប្រឈើទៅលើផលិតផលចំណាយទៅលើកាហ្វេដាក់ឲ្យគេហូបហើយចំណាយទៅលើមនុស្សទៀតទៅលើលេខាគាត់ត្រូវមានលេខាម្នាក់ហើយចំណាយទៅលើអ្នកធ្វើការគណៈនីកោម្នាក់ចំណាយទៅលើមេធាវីគឺគាត់មានមេធាវីម្នាក់ចឹងបង់ថ្លៃមេធាវីចំណាយទៅលើអ្នកកាន់បញ្ជីគណនីទៅលើភ្នាក់ងារធានារ៉ាប់រងក្រុមហ៊ុនចំណាយទៅលើអ្នកថែរក្សាអគារហើយគាត់គិតថា all expenses អាការចំណាយទាំងអស់ហ្នឹងគឺជាការចំណាយដែលសហគ្រិននិយោជជួបរបស់គាត់គឺត្រូវកែរបស់គាត់ចង់និយាយឥឡូវគាត់ធ្វើជាត្រូវកែចង់និយាយថាឥឡូវគាត់ធ្វើជាត្រូវកែប៉ុន្តែកាលគាត់ធ្វើការឲ្យគេនោះគាត់ធ្វើការឲ្យគេគឺការចំណាយទាំងអស់ហ្នឹងគឺជាការចំណាយរបស់ត្រូវកែមានការចំណាយរបស់គាត់ទេប៉ុន្តែដល់ឥឡូវគាត់មកធ្វើត្រូវកែវិញម្ដងគាត់មកធ្វើត្រូវកែវិញម្ដងអញ្ចឹងអានឹងជាការចំណាយរបស់គាត់ដល់ទៅថ្ងៃមុខគឺយើងគ្រប់គ្នាទៅធ្វើថៃកែម្ដងគឺជាការចំណាយរបស់យើងចង់និយាយចឹងហើយគាត់ចាប់ដើមយល់ថាវាថ្លៃវាចំណាយច្រើនហើយ
ទៅជួលបុគ្គលិកទៅជួលបុគ្គលិកអស់លុយច្រើនហើយគាត់ក៏ចាប់ដើមយល់ថាតម្លៃរបស់បុគ្គលិកតម្លៃរបស់បុគ្គលិកគឺថ្លៃជាងលុយដុល្លារនៅក្នុងបញ្ជីប្រាក់ខែបញ្ជីប្រាក់ខែយើងមិនបើកប្រាក់ខែគេយើងមិនបើកប្រាក់ខែគេយើងគេមិនមកធ្វើការយើងអានេះខ្ញុំនិយាយភាសាសាមញ្ញសិនអញ្ចឹងតម្លៃរបស់គេនៅក្នុងប្រាក់ខែបញ្ជីប្រាក់ខែតម្លៃរបស់គេប៉ុន្តែចង់ថាតម្លៃរបស់គេនឹងវាថ្លៃជាងប្រាក់ខែដែលយើងឲ្យគេទៀតចង់និយាយអញ្ចឹងឥឡូវដោយសារខ្ញុំអត់ចង់វែងទេ The start of new life ឥឡូវអត់ចប់នៅសប្ដាហ៍នេះទៀត So another different become employee and entrepreneur is that entrepreneur need to know how to spend money even if they have no money ដូច្នេះភាពខុសគ្នាមួយទៀតរវាងនិយោជិកហើយនឹងសហគ្រិនគឺថាសហគ្រិនត្រូវការដឹងពីរបៀបចំណាយលុយសូម្បីតែពួកនៅពេលដែលពួកគេអត់លុយក៏ដោយអញ្ចឹងចំណុចនេះមានន័យថាសម្រាប់មានន័យថាសហគ្រិនហើយនឹងនិយោជិកមនុស្សពីរប្រភេទផ្សេងគ្នាហើយមនុស្សពីរប្រភេទហ្នឹងគឺសហគ្រិនដឹងពីការចំណាយលុយពេលខ្លួនអត់លុយក៏ដោយហើយនិយោជិកអត់ដឹងពីការចំណាយលុយទេពេលខ្លួនអត់លុយអត់ដឹងពីការចំណាយលុយទេអានឹងចង់ថាអញ្ចឹងរីឯបុគ្គលិកគេយើងហៅថានិយោជិកពេលអត់លុយអត់ដឹងការចំណាយលុយអញ្ចឹងគាត់បង្កើតក្រុមហ៊ុនអត់ចេញពួកអត់ដឹងការចំណាយលុយអញ្ចឹងបង្កើតក្រុមហ៊ុនក៏អត់ចេញដែរអញ្ចឹងខ្ញុំសម្រាយមកសង្ខេបវិញពីររឿងចេញពីរប៉ុន្តែមុនសង្ខេបចំណងជើងសម្រាប់អ្នកដែលអ្នកដែលទំចូលមើលខ្ញុំប្រកាសថាខ្ញុំ free word ថ្ងៃចន្លោះម៉ោង11កន្លះទៅលើកលែងតែខ្ញុំរវល់ហើយ free មួយសភៅនេះហើយ free អានេះទៀតអាដាមស្មីតប៉ុន្តែអាដាមស្មីត free តែគោលសង្ខេបតវងសង្ខេប free តែសង្ខេបឯងដល់ចូលលំអិតពុះលំអិតហ្មងអានឹងចាំគិតមួយទៀតអញ្ចឹងអានេះបើនេះខ្ញុំ free ឲ្យចប់មួយសភៅហ្មងអញ្ចឹងឥឡូវខ្ញុំហេចំណងជើងវាមុនពេលលោកអ្នកឈប់ធ្វើការឈប់ធ្វើការមានន័យថាមុនពេលលោកអ្នកឈប់ធ្វើការហើយមកបង្កើតក្រុមហ៊ុនហើយលើរឿងពិតរបស់ Robert Kiyosaki ដែលជីវិតពិតរបស់គាត់គឺគាត់ឈប់ធ្វើការហើយមកបង្កើតក្រុមហ៊ុនហើយគាត់យករឿងពិតរបស់គាត់យកមកប្រាប់យើងហើយប្រាប់ពីរូបមន្តហើយលើហើយចំណងជើងរងមានរៀនជីវិត10មេរៀនជីវិតពិតហើយរបៀបបង្កើតសង្គមក្រុមហ៊ុនដែលផលិតលុយរាប់ពហុលានដុល្លាររាប់លានដុល្លារ
ចឹងឥឡូវខ្ញុំអានចប់ហើយខ្ញុំក៏សម្រាយហើយទៅឥឡូវចូលឈុតបញ្យលពុះឲ្យយើងយល់ឥឡូវរ៉ូបឺតដាក់ចំណងជើងWhat make entrepreneur different? អ្វីដែលធ្វើឲ្យសហគ្រិនខុសគេសាច់រឿងអារម្មណ៍កថានេះចង់និយាយថាសហគ្រិនខុសពីមនុស្សទូទៅពាក្យថាសហគ្រិនគឺអ្នកបង្កើតក្រុមហ៊ុនអ្នកបង្កើតវិនិយោគអ្នកបង្កើតចំនួនអ្នកនឹងខុសពីមនុស្សទូទៅអឺហើយខុសពីមនុស្សទូទៅជាពិសេសខុសពីអ្នកធ្វើការឲ្យគេ employee នាយកចិត្តហើយកន្លែងអឺកន្លែងខុសនេះគឺសំខាន់គឺកន្លែងខុសពីលុយហើយកន្លែងខុសអំពីកន្លែងចំណុចរឿងចំណូលអនឹងការពលិកម្មលើគាត់យកជីវិតជាក់ស្ដែងរបស់គាត់យកមកធ្វើការប្រាប់យើងគឺជីវិតជាក់ស្ដែងគាត់គាត់ឈប់ធ្វើការចង់ថាអញ្ចឹងហើយមកបង្កើតក្រុមហ៊ុនគាត់ចង់ថាអញ្ចឹងហើយជាមិនមានជាទ្រឹស្ដីទេគឺជាជីវិតជាក់ស្ដែងពិតរបស់គាត់ហើយចន្លោះពេលដែលអត់ឈប់ធ្វើការហ្នឹងគឺគាត់ដេកដែរស្បាបគឺអត់លុយហើយរយៈពេលហ្នឹងគឺទ្រាំទ្ររស់យ៉ាងវេទនាអស់9ខែ3សប្តាហ៍ហើយ9ខែ3សប្តាហ៍ដែលអត់មានជុំធ្វើការអត់មានចំណូលហើយក្រុមហ៊ុនក៏អត់ទាន់បង្កើតបានគឺជារយៈពេលដ៏អាក្រក់បំផុតនៃជីវិតរបស់គាត់ហើយដែលព្រឺខ្លាចបំផុតហើយអត់ដឹងថាពេលណានឹងមានចំណូលទៀតហើយចំណុចមួយទៀតខ្ញុំមិនទាន់បញ្យលឲ្យលំអិតទេគ្រាន់តែសង្ខេបថាសង្ខេបសម្ដែងតង់មកតង់ទៀតចុះដើម្បីគូក្បាលយើងស្រួលផ្គុំថតយកសាច់រឿងហ្នឹងចំណុចដែលអាក្រក់មួយទៀតអឺចំណុចសង្ខេបមួយទៀតគឺគាត់អឺចាប់ផ្ដើមយល់ចំណុចសង្ខេបមួយទៀតគាត់ចាប់ផ្ដើមយល់ថាអូប្រាក់ខែសំខាន់ប៉ុណ្ណាហេតុអីបានជាមនុស្សទូទៅអ្នកធ្វើការឲ្យគេទូទៅអត់ប្រាក់ខែអត់បានហេតុអីបានជាពួកគេនៅតែធ្វើការធ្វើការមួយជីវិតគាត់ចាប់បានយល់អាហ្នឹងហេតុអីក៏ពួកគេមិនព្រមចេញមកបង្កើតក្រុមហ៊ុនគាត់ចាប់បានយល់ដោយសារចន្លោះពេលដែលជីវិតគាត់ធ្វើការអត់ប្រាក់ខែអូមែនធ្វើការអត់ប្រាក់ខែឈប់ធ្វើការហើយអត់ប្រាក់ខែរស់នៅដែលអត់មានចំណូលនឹងដែលធ្វើឲ្យគាត់ផុសការគិតផុសញៀនផុសពលឺក្នុងខួរថាអូហេតុអីបានជាពួកមនុស្សទាំងអស់ដែលធ្វើការឲ្យគេអត់ជប់ធ្វើការកើតត្រូវតែធ្វើការឲ្យនឹងធ្វើមួយជីវិតអឺគាត់ចាប់បានយល់នៅពេលហ្នឹងអានឹងញៀនប៉ិតអាមួយញៀនក៏ឮគេថាក៏ឮគេថាចេះថាតាមគ្នា
ឮតាមនេះស្ដាប់តាមនេះតែអាញៀនផុតពុតដល់ដកចេញពីខួរហ្មងយល់ខ្លះមិនយល់ខ្លះចឹងទៅស្ដាប់បានខ្លះមិនបានខ្លះប៉ុន្តែដល់ពេលអាខ្លួនឯងពេលហ្នឹងអាញៀនផុតវាផុសមកអឺគាត់ចង់ថាអញ្ចឹងទីនេះយើងក៏ស្ដាប់សិនខ្ញុំមិនតន់ថាបញ្យល់ឲ្យល្អទេគ្រាន់ណាពូតពូតនៃគោលគោលគោលឲ្យក្រោបនៃគោលក្នុងខួរក្បាលសិនអញ្ចឹងអឺរឿងមួយទៀតដែលគាត់រកឃើញអញ្ចឹង3រឿងអឺរឿងសង្ខេបអានមិញមិញហ្នឹងគឺ3រឿងរឿងមួយទៀតគឺរឿងលុយនិយាយរឿងលុយគឺសហគ្រិនអាចដំណើរការក្រុមហ៊ុនបង្កើតក្រុមហ៊ុនដោយមិនចាំបាច់មានលុយអាចរស់បានដោយមិនចាំបាច់មានលុយគាត់រកឃើញថាអញ្ចឹងហើយមនុស្សភាគច្រើនលើលុបមិនអាចរស់បានដោយគ្មានលុយទេប៉ុន្តែសហគ្រិនអាចរស់បានដោយមានលុយដោយអត់មានលុយគឺគាត់ចង់និយាយអញ្ចឹងហើយរឿងសាច់រឿងហ្មិចចាំគាត់បារើទៅក្នុងសាច់សៀវភៅអានេះអារម្មណ៍កថាហើយអារម្មណ៍កថានឹងវានឹងមានច្រើនឈុតមានម៉ានស្លឹកក៏មានច្រើនស្លឹកក្នុងអារម្មណ៍កថានឹងអញ្ចឹងដល់ចប់អារម្មណ៍កថានឹងបានចូលទៅសៀវភៅសាច់ខាងក្នុងហ្នឹងគាត់អត់ទៅអញ្ចឹងយើងខ្ញុំអត់បានរាប់វាមានច្រើនណាស់ប៉ុណ្ណឹងគាត់អារម្មណ៍កថាតាំងពីទំព័រទី1មកដល់24គាត់អារម្មណ៍កថានឹង24ទំព័រអារម្មណ៍កថាចាំគាត់បញ្យលអទៅលំដាប់អញ្ចឹងខ្ញុំសង្ខេបសាច់រឿង3ដើម្បីយើងយកសាច់រឿងនឹងខ្លីស្រួលច្រកនៅក្នុងខួរក្បាលគឺទី1គឺជីវិតពិតរបស់គាត់គឺឈប់ធ្វើការហើយចេញមកបង្កើតក្រុមហ៊ុនទី1ហើយពេលដែលសង្ខេបទី2ចេញមកបង្កើតក្រុមហ៊ុននឹងរយៈពេលបង្កើតគឺអត់តាន់បានទេគឺត្រូវប្រើពេល9ខែ3សប្តាហ៍អានឹងគាត់និយាយក្នុងសភៅនេះតែនិយាយក្នុងសភៅអឺ cash flow ហើយសាច់រឿងទី3គាត់ចង់និយាយថាអរិយៈពេលអត់ធ្វើមានធ្វើការនឹងគឺអត់ប្រាក់ខែរស់ដោយអត់មានចំណូលពីប្រាក់ខែប្រាក់ខែគាត់សរោហើយចំណុចទី3គាត់មកបង្កើតក្រុមហ៊ុននឹងធ្វើឲ្យការចំណាយរបស់គាត់នឹងកើនពោកើនទៅលើការចំណាយអចំណាយពោចំណាយបង្កើតក្រុមហ៊ុនត្រូវទិញអីទិញខ្លះមិនហ្នឹងអញ្ចឹងចំណាយមកគាត់កើនចំណុចទី4គាត់និយាយថាគាត់ចាប់ផ្ដើមយល់យល់ថាហេតុអីបានជាមនុស្សគ្រប់គ្នាអត់ឈប់ធ្វើការបាននៅតែធ្វើការអូខេចំណុចមួយទៀតគឺអគាត់យល់ថាមនុស្សជាច្រើនអត់លុយអត់បានទេប៉ុន្តែសហគ្រិនអាចរស់បានអាចដំណើរការបានដោយអត់លុយមានន័យថាបង្កើតក្រុមហ៊ុនដល់អត់លុយមានន័យថាអឺរស់អត់ងាប់រស់បានរយៈពេលយូរដល់អត់លុយអញ្ចឹងសាច់រឿងសង្ខេបអញ្ចឹង
ឡើយខ្ញុំចូលសាច់ពយលសាច់សង្ខេបគឺអស់សាច់ពយលគឺទី1រ៉ូបឺតចំណុចទី1គឺគាត់ឈប់ធ្វើការហ្នឹងខ្ញុំភ្លេចឆ្នាំប្រហែលជា1984ឬ85បើ84 85អាហ្នឹងនៅក្នុងសភើ cash flow គាត់ឈប់ធ្វើការហើយរយៈពេលហ្នឹងគាត់ដេកនៅក្នុងឡានអស់3សប្តាហ៍ដេកនៅក្នុងឡានអត់ទេនៅ3អាទិត្យហើយឧស្សាហ៍តោះគ្នាមួយប្រពន្ធទៀតមានពេលខ្លះអំដឹងអ្នកណាតោះមួយអ្នកណាយើងអត់ដឹងទេប៉ុន្តែពីរអ្នកហ្នឹងអាសាតោះគ្នាមានពេលខ្លះរហូតដល់វាយគ្នាទៀតគាត់ថាការអត់លុយយើងខិតខំរក្សាអារម្មណ៍ល្អរបស់យើងទឹកមុខធម្មតាប៉ុន្តែកុំការអត់លុយសេចក្តីស្រេកឃ្លានវាកាត់បន្ថយអារម្មណ៍យើងជាមនុស្សចុងទីបំផុតយើងវាយគ្នាជាមួយមនុស្សជាទីស្រឡាញ់របស់យើងប៉ុន្តែស្ថានភាពអាក្រក់ហ្នឹងធ្វើឲ្យសេចក្តីស្នេហារបស់យើងកាន់តែរឹងប៉ឹងទៅពេលក្រោយព្រោះយល់គ្នានៅពេលអាទុកសោកហ្នឹងចឹងគាត់ប្រាប់ដេកនៅក្នុងឡានតូយតាពណ៌ត្នោតកាចាស់អស់3អាទិត្យហើយបានដឹងដំណឹងហ្នឹងដឹងដល់មកមិត្តភ័ក្តិមិត្តភ័ក្តិស្រីម្នាក់លុបយកមកដេកនៅផ្ទះគេបន្ទប់កូនមួយនៅផ្ទះគេហើយគាត់បន្តនៅបន្ទប់ផ្ទះគេហ្នឹងអស់9ខែទៅទៀតចឹងរយៈពេលហ្នឹងគឺអត់ចំណូលទេហើយគាត់ធ្វើការចេតតាអង្គការងារធ្វើម្ដងមកកាលសម្រាប់គាត់នៅបានលុយពេញកាពះពីអ្នកប្រៃពុនហ្នឹងហើយទាំងការងារអីអត់ប្រកាសទេធ្វើនេះមកចប់នោះមកចប់អញ្ចឹងតាមស្មានទៅឲ្យតែគេជួលឲ្យគេជួលឲ្យតែធ្វើការទៅដោយយើងឃើញកម្មករលីសែងតាមផ្ទះតាមអីទៅឲ្យគេជួលឲ្យកាត់ដីរីដីយើងអត់ដឹងថាគាត់ធ្វើអីទេប៉ុន្តែគាត់គាត់ថាទៅធ្វើនេះមកចប់នោះមកចប់ដើម្បីបំពេញកាពះរស់ទៅមុខទៀតបានចឹងសាច់រឿងចង់ថាចង់ថាគឺរយៈពេលដែលអត់លុយហើយរយៈពេលអត់លុយនឹងអាក្រក់បំផុតជីវិតយើងដែលអត់លុយដឹងហើយរសជាតិអត់លុយវាវេទនាប៉ុណ្ណាយើងគ្រប់គ្នាសុទ្ធតែអាចធ្លាប់ដឹងហើយអារសជាតិហ្នឹងពិតជាវេទនាមានអត់លុយហើយរយៈពេលនឹងអត់លុយតែប្រហែលថ្ងៃយើងវេទនាចង់ងាប់ជួអានេះអត់លុយដល់ចិត្តមួយឆ្នាំនោះហើយមនុស្សដែលមានចំណេះពេញខួរក្បាលហើយដែលមានចំណេះពេញខួរក្បាលហើយដែលមើលឃើញលុយនៅមុខពួកក្បាលជុកអស់30ឆ្នាំហើយជុករៀនជាមួយពុកមានអស់30ឆ្នាំហើយជុកក្បាលពេញទៅដល់លុយហើយប៉ុន្តែខ្លួននៅក្រឡើងនៅអត់ទាំងផ្ទះនៅទៀតអស់ទាំងលុយទៅទៀតអញ្ចឹងវាវេទនាប៉ុណ្ណាក្នុងផ្លូវចិត្តព្រោះយើងធម្មតាអត់លុយវាវេទនាហើយអត់លុយតែមួយថ្ងៃពីរថ្ងៃយើងវេទនាចង់ងក់ជុំមកមនុស្សម៉ាក់នឹងដែលមានចំណេះពេញខ្លួនមើលឃើញខាងក្រៅសិតតែលុយហើយធ្វើអត់ទាន់កើតហើយរយៈពេលជិតមួយឆ្នាំទៀតអាភិបអត់លុយហ្នឹងវាវិធានាអញ្ចឹងយើងគាត់ស្ដាប់ទៅយើងអាចយល់ហើយដឹងថាតើរ៉ូបឺតរយៈពេលហ្នឹងសូន្យហើយវិធានាប៉ុណ្ណាមួយចំណុចទី2គាត់
បង្កើតក្រុមហ៊ុនអញ្ចឹងគាត់បង្កើតអូគាត់រកឃើញចំណុចហ្នឹងគាត់ចាប់ដើមមានញៀនដឹងថាអូហេតុអីក៏មនុស្សជាទូទៅរស់នៅអត់ចំណូលអត់បានអត់ពាក់ខែអត់បានអញ្ចឹងជាមូលហេតុដែលអ្នកធ្វើការឲ្យរត់អ្នកធ្វើការឲ្យអឯកជនអមន្ត្រីរាជការអានឹងគឺអ្នកធ្វើការងាររត់ហើយនឹងអ្នកធ្វើការឲ្យក្រុមហ៊ុនឯកជនអ្នកទាំងអស់នឹងសិតស៊ីពាក់ខែដោយសារអត់ពាក់ខែអត់ចំណូលវាវេទនីអញ្ចឹងអត់ចំណូលស្មើនឹងសូន្យស្មើនឹងជីវិតស្លាប់អញ្ចឹងពួកគេត្រូវតែមិនអាចផ្ដាច់ពីពាក់ខែបានទេដោយយើងប្រើពាក្យថាផ្ដាច់ដោះពួកគេមិនអាចផ្ដាច់ដោះបានទេដូចជាតំណែងធ្វើការរត់តាំងពីទូចតាំងពីធំយើងទុករាជការជាមេជ្រូកមួយធំមេជ្រូកធំហ្នឹងដែលមានការិយាល័យតំណែងប្រអប់ការងារហ្នឹងរាប់លានតំណែងហ្នឹងតំណែងមួយមួយយើងទុកដូចជាដោះអញ្ចឹងដោយដោះមីជ្រូកដោះធំអញ្ចឹងហើយពុករាជការហ្នឹងគឺជាអ្នកបៅដោះរត់បៅដោះមីជ្រូកហ្នឹងគឺដោះរត់ហើយគុំនេះបៅមកប្រទេសហើយផ្ដាច់ដោះវាអត់កើតផ្ដាច់ស្មើនឹងងាប់គឺដូចជាផ្ដាច់ពាក់ខែហ្នឹងគឺផ្ដាច់ដោះហើយគឺស្មើនឹងងាប់អញ្ចឹងយើងរសជាតិអត់លុយវាវេទនាប៉ុណ្ណឹងស្មើនឹងងាប់អញ្ចឹងត្រង់ហ្នឹងហើយដែលធ្វើឲ្យយើងញៀនបៅជាប់រហូតមួយជីវិតរហូតដល់ងាប់អត់ព្រមចេញអត់ព្រមចេញមកបង្កើតក្រុមហ៊ុនណាចេញមករស់ស៊ីអានេះតែធ្វើឲ្យគាត់ហៅឃើញមូលហេតុនេះអូឃើញនេះដល់ញៀនខ្ញុំពិបាកនឹងបញ្យល់ដល់យើងស្ដាប់ទៅយើងអាចយល់អាចស្ដាប់បានប៉ុន្តែមានចំណុចមួយទៀតបើយើងមើលធ្លុះដល់ញៀនរបស់យើងឬដល់ខ្លួនឯងកំពុងជួបរឿងនឹងផ្ទាល់អានឹងបានមានញៀនពិសេសមួយដែលថាប្រពុតថាត្រាស់ដឹងមើលធ្លុះដល់ញាតហ្មងអានឹងញាតនឹងអញ្ចឹងមែនឮដល់គេថាឮដល់គិតឮដល់ផងគិតហើយគិតឃើញអានឹងក៏យល់ដែរប៉ុន្តែវានៅសល់អាចំណុចមួយទៀតដែលញាតទៅដល់ដោយបាក់ហោពាកយល់មកបញ្យលឲ្យស្រួលស្ដាប់ប៉ុន្តែគាត់ថាអាចគេបញ្យលយើងយល់យើងស្ដាប់បានប៉ុន្តែញាតយើងក៏ទៅដល់ដែរពេលខ្លះតែទៅដល់នៅរយៈសើសើប៉ុន្តែបើយើងជួបអាជីវិតពិតអញ្ចឹងជាក់ស្ដែងហើយការយល់របស់យើងជ្រៅហើយអាជីវិតពិតរបស់យើងជួបអញ្ចឹងទៀតអាញៀនពិសេសមួយដូចប្រពុតថាត្រាស់ដឹកអញ្ចឹងត្រង់នេះហើយដែលធ្វើឲ្យអ្នកធ្វើការរាជការអ្នកធ្វើការក្រុមហ៊ុនឯកជនការងាររដ្ឋការងារឯកជនហ្នឹងជាទូទៅហ្នឹងគឺអត់ផ្ដាច់ពីប្រាក់ខែកើតទេចឹងពួកគេតាំងពីចូលធ្វើការរហូតដល់ថ្ងៃងប់នៅគឺថ្ងៃរត្រែតគឺនៅបកាច់បកិនពេញនូណូបមកកន្សោមធំជាមួយនឹងតំណែងនៅក្នុងធ្វើការហ្នឹងហើយបិទខួរក្បាលចោលជាមួយពិភពធឹកហូស៊ីអាហ្នឹងចង់ថាអញ្ចឹងអូខេអញ្ចឹងខ្ញុំអត់ដឹងមានវិធីទេបញ្យលឲ្យយើងស្រួលយល់ Hello ធីញាខ្ញុំគាត់ចង់ប្រាប់ថាប៉ុណ្ណឹងនៅពេលដែល Robert ធ្លាក់ខ្លួន
ធ្លាក់ខ្លួនដល់បាត់ដីធ្ងន់ធ្ងរអញ្ចឹងហើយបានរ៉ូបឺតផុសញៀនសាច់រឿងរ៉ូបឺតចង់និយាយអញ្ចឹងថាផុសញៀនមកដឹងចាប់ដើមយល់ច្បាស់ថាអូមនុស្សមកប្រទេសដែលអ្នកធ្វើការឲ្យគេទាំងរដ្ឋទាំងឯកជនគឺពិបាកនឹងឈប់ណាស់ដោយសារមូលហេតុអញ្ចឹងអានឹងមួយចំណុចដែលចង់ប្រាប់ចំណុចមួយទៀតអឺរ៉ូបឺតចង់ថាសាក្រិនអាចរស់បានអាចបើកក្រុមហ៊ុនបានដោយអត់លុយជាក់ស្ដែងគាត់ចង់និយាយខ្លួនគាត់ហ្នឹងគឺខ្លួនគាត់ហើយអានឹងគាត់យកឧទាហរណ៍ខ្លួនគាត់មកធ្វើយើងអានឹងស្រួលយល់ស្រួលស្ដាប់គឺរយៈពេល9ខែ3អាទិត្យហ្នឹងគឺរយៈពេលដែលគាត់អត់ចំណូលគាត់សូន្យអញ្ចឹងគាត់អាចរស់បានអានឹងគាត់ចង់ប្រាប់អញ្ចឹងជួយបើគាត់រស់បានគាត់ជាសហគ្រិនម្នាក់នៅរស់បានជួយយើងគ្រប់គ្នារស់អត់បានគាត់ថាមនុស្សទូទៅពិបាកនឹងរស់អត់អញ្ចឹងបានជាពួកគេនៅតែធ្វើការអញ្ចឹងបានគាត់ចង់ឲ្យយោបល់ថាមុនឈប់ធ្វើការយល់ល្អកុំអាចឈប់ហ្មងកុំអាចឈប់គាត់ចង់ប្រាប់យើងអញ្ចឹងផ្ដាច់បន្តិចម្ដងគឺនៅរក្សាប្រាក់ខែយើងរួមម៉ោងទៅនេះថ្ងៃទៅនេះអានឹងយោបល់គាត់ថាដូចថ្ងៃសៅរ៍ថ្ងៃអាទិត្យថ្ងៃចុងសប្ដាហ៍ហ្នឹងឬថ្ងៃបន់ថ្ងៃទៀនឬយើងបង្កើតម៉ោងធ្វើការពីព្រឹកទុកពេលទៅនេះពេលល្ងាចឬធ្វើការមួយថ្ងៃទុកពេលទៅនេះយកវិញហើយចាប់ផ្ដើមបើក business ហើយបានយើងផ្ដាច់អាហ្នឹងប៉ុន្តែគាត់ក៏ប្រាប់រូបមន្តយើងថាមានសហគ្រិនតិចតួចណាស់ដែរដែលចាំបាច់មានលុយក៏អាចបើកបានដែរហើយក៏អាចនៅរស់ដែរដូចជាឧទាហរណ៍គាត់នៅរស់ហើយគាត់បើកបានហើយគាត់អស់10ខែ9ខែ3សប្តាហ៍គាត់មិនក៏នៅរស់គាត់ចង់ប្រាប់យើងអញ្ចឹងហើយគាត់បើកក្រុមហ៊ុនបានសហគ្រិនមានអញ្ចឹងដែរតែវាមានតិចណាស់គាត់ចង់ប្រាប់យើងអញ្ចឹងតែក៏គាត់ប្រាប់យើងទៀតដែរតែមិនប្រាប់នៅទីនេះទេប្រាប់នៅមុខទេប្រាប់ថាអឺយល់ល្អកុំអាលកុំមុនបាទនឹងសភើដាក់ before you quit your job មុនពេលអ្នកបោះបង់ការងារឈប់ធ្វើការបាទអញ្ចឹងចំណងជើងដាក់អញ្ចឹងហើយចេញមកបង្កើតសង្គមក្រុមហ៊ុនដែលបង្កើតចំណូលពហុលានដុល្លាររាប់លានដុល្លារគឺខ្លួនគាត់នឹងចេញអញ្ចឹងចំណុចគាត់ចង់ប្រាប់មួយទៀតថាយើងកុំអាចឈប់យើងធ្វើការទៅប៉ុន្តែធ្វើការបណ្ដើរឆ្លៀតបង្កើតក្រុមហ៊ុនបណ្ដើរអានឹងមួយអញ្ចឹងបើសិនជាយើងផ្ដាច់ប្រាក់ខែគឺស្មើនឹងងាប់ដែរបើស្មើងាប់អញ្ចឹងកុំផ្ដាច់នៅធ្វើការបណ្ដើរទៅប៉ុន្តែត្រូវរសៀខ្លួនមកបង្កើតក្រុមហ៊ុនបោះខ្លួនឯងទើបជប់លុយទៅអ្នកមានដូចគាត់ជប់លុយទៅរាប់លានដុល្លារពហុលានដុល្លារហើយគាត់ពង្រៀនយើងអាហ្នឹងប៉ុន្តែគាត់ខុសថាខុសក៏បានដែរប៉ុន្តែគាត់អត់រសៀបន្តិចទេគឺគាត់ឈប់ធ្វើការវឹកតែហ្មងដាច់ខ្លួនប៉ាត់តែម្ដងហើយធ្លាក់វេទនាហ្មងអាហ្នឹងគំរូគាត់អញ្ចឹងដល់ហើយគាត់ថាខ្លួនគាត់អញ្ចឹងហើយមានសហគ្រិនតិចតួចដែរដែលអាចឃើញអញ្ចឹងប៉ុន្តែសម្រាប់យើងទៅ
នៅខាងមុខខាងមុខគាត់ប្រាប់ថាកុំធ្វើអញ្ចឹងគឺរសៀខ្លួនតិចម្ដងតិចម្ដងទុកពេលទុកពេលធ្វើការពេលថ្ងៃហ៊ានបកកើតកុំហ៊ុនពីយប់អីចឹងទៅជុំមានណាមានណាអ្នកធ្វើ business យប់មានអ្នកលក់កន្ទាវអ្នកលក់សាច់អាំងអ្នកលក់អីមកកណោលក់អាហ្នឹង business ទូទៅដល់រីកហើយដាច់ហើយដោយខ្ញុំថាលក់សាច់អាំងលក់អីហ្នឹងយើងខ្លះគេបើកហាងយប់នោះដល់អាចំណូលចូលយប់ហ្នឹងគុំទៅទូទាំងប្រទេសហ្មងហើយយើងមានចំណូលដល់មានចំណូលយើងមានងាប់ណាយើងចូលលុយចូលហើយហើយបានយើងអាចផ្ដាច់ឈប់ធ្វើការអញ្ចឹងយើងធ្វើការថ្ងៃឲ្យគេយកធ្វើការខ្លួនឯងអញ្ចឹងវាអត់ងាប់ដូចគាត់អាហ្នឹងគាត់ចង់ប្រាប់អញ្ចឹងប៉ុន្តែទីនេះក៏អត់តន់ប្រាប់ដូចខ្ញុំនិយាយមិញទេអាហ្នឹងខ្ញុំនិយាយលើសហើយប៉ុន្តែគាត់និយាយទៅខាងមុខគាត់គ្រាន់តែប្រាប់យើងថាវាអាចដល់អត់ប្រាក់ខែសោះអត់ចំណូលសោះនៅតែរស់ហើយជាស្ដែងគាត់នៅតែរស់បើអញ្ចឹងគាត់ឲ្យគីមងាប់បាត់ទៅហើយគាត់ចង់ប្រាប់អញ្ចឹងអញ្ចឹងហើយក៏មានតែគាត់ទេមានសហគ្រិនតិចតួចដែរមួយទី2មួយទៀតប៉ុន្តែបើវាពិបាកធ្វើអញ្ចឹងធ្វើអាក្បួនមិញកុំឈប់សោះហើយជឿសម្រាប់គាត់មិញក៏នៅតែរស់អានឹងវាមានអត់ចំណូលសោះទេបើអត់ងាប់បាត់ទៅហើយមនុស្សវាចំណូលប៉ុន្មានចំណូលពីតែខែចំណូលដើរធ្វើនេះធ្វើនោះមកចេះមិនចប់អត់តែវាជួលយើងឃើញវីរៈបរោះជាច្រើនសេដ្ឋីជាច្រើនអមរតបរោះអ្នកដែលឡើងដឹកនាំរដ្ឋជាច្រើននិងអ្នកប្រាជ្ញជាច្រើនពួកគាត់មានជីវិតលំបាកខ្លះសុំទានគេអត់ដល់លីធ្លាសុំទានគេទេអង្គុយអង្គុយនៅកន្លែងអ្នកសុំទានហ្នឹងហើយណមិត្តភក្តិសុំទានដូចគ្នាសមិត្តភក្តិមិត្តភក្តិអ្នកសុំទានដូចគ្នាយំចៃនេះហូបពេលខ្លះគាត់ទៅលីសែងកម្មកតធ្វើកម្មកតតែភ្លើងពេលខ្លះធ្វើកម្មកតជាងកបោពេលខ្លះធ្វើកម្មកតបោះតកកនៅអាលម៉ង់ធ្លាក់តកកបោះតកកតាមខ្នងស្អីក៏ធ្វើដែរដើម្បីឲ្យជីវិតរស់អញ្ចឹងខ្ញុំសរុបឃើញថាវីរៈបរោះអ្នកឡើងដឹកនាំរដ្ឋអ្នកប្រាជ្ញនិងសេដ្ឋីមួយចំនួនស្អីក៏ធ្វើដែរឲ្យតែរស់បន្តជីវិតទៅមុខដោយរ៉ូបឺតអញ្ចឹងគេជួលធ្វើអីក៏ធ្វើដែរឲ្យតែជីវិតនៅរស់ហើយខំប្រឹងអភិវឌ្ឍខ្លួនអញ្ចឹងចង់ទីផុតវាមាននៅសំទានគេរហូតណាអញ្ចឹងពួកគាត់គឺជាសហគ្រិនសេដ្ឋកិច្ចសហគ្រិននយោបាយចុងទីបំផុតជីវិតវាវេទនាប៉ុន្តែយើងវាមានងប់ណាយើងអាចនៅច្រកដើរធ្វើការឲ្យគេយើងអាចនៅច្រកដើរសំទានគេអដុលលីក្លេសំទានគេដេកក្រោមស្ពានដេកតាមសញ្ញាផ្ទះគេគឺបេនីតូមូសូលីនីរដ្ឋបរោះអ៊ីតាលីក្រោយមកទៅអ្នកប្រាជ្ញអ៊ីតាលីអញ្ចឹងអ្នកខ្លះមិនដើរសុំទានគេអ្នកខ្លះដើរលាងចានកាទៀវតាមហាងមិនដឹងកាទៀវអីប៉ុន Steve Michael Dell លាងចានតាមហាងហើយអញ្ចឹងឲ្យតែឆ្អែតមកកាពះប៉ុណ្ណេះគោលដៅធំជីវិតរូបភាពធំនៅក្នុងខួរធ្វើទៅមុខដើម្បីប្រែខ្លួនទៅជាសហគ្រិនអញ្ចឹងពួកគាត់ទៅជាសហគ្រិននយោបាយឡើងដឹកនាំរដ្ឋអស់មួយចំនួនទៅសហគ្រិនសេដ្ឋកិច្ចឡើងទៅជាថៅកែរាប់លានដុល្លារ
អញ្ចឹងពួកគាត់មានងប់ណាគាត់តែវាវេទនាខ្លះសុំទានគេធ្វើកម្មកសំណងកម្មកបោះសំរាមកម្មកលីសែងតាមផ្លូវអតីតភ្លើងធ្វើអ្នកលៀងចានតាមហាងអញ្ចឹងមានងប់ណាសាក្រឹតអាចរស់ដោយអត់ប្រាក់ខែប៉ុន្តែអត់ប្រាក់ខែយើងសួរថារស់យ៉ាងម៉េចរស់អញ្ចឹងអ្នកខ្លះកន់មែនទេទៅនៅវត្តអានឹងកន់រស់ដោយអត់ចំណូលរស់នៅវត្តអញ្ចឹងយើងសរុបមកចង់ថាឲ្យដូចរ៉ូបឺតជាក់ស្ដែងគេជួលទៅធ្វើអីគេធ្វើណាឲ្យតែរស់ពីអ្នកគីប៉ុន្តែខួរក្បាលគឺត្រាំក្នុងខួរខួរក្បាលគឺមហាសេដ្ឋីសុញសេងក្នុងខួរឲ្យធ្វើទៅមុខអញ្ចឹងសម្រាប់យើងចង់និយាយថាអត់ចំណូលក៏បានដែរក៏រស់បានដែរប៉ុន្តែសម្រាប់មនុស្សតិចតួចអានឹងសម្រាប់មនុស្សអស់ចាមនុស្សដូចខ្ញុំហាប់ឈ្មោះសអស់ចាស្តាលីនហ្វីដែលកាស្ត្រូហោបេនីតូមូសូលីនីអាដូលីធ្លែអីចឹងទៅស្ទីវយ៉បមៃឃែលដែលអីចឹងទៅហេនរីហ្វ័រតូម៉ាស់អេឌីសិនសុទ្ធតែពួកមនុស្សអស់ចាអញ្ចឹងតែដល់មនុស្សទូទៅអស់ចាគឺអត់បានហ្មងគឺថាពាក់ខែមួយខែប្រហែល100មួយច្បាញ់នឹងគៀមនៅតាមមុំពាក់ខែនឹងរហូតហ្មងអញ្ចឹងទៅជីវិតក៏នៅជាប់ជុំជាមួយនឹងធ្វើការគេមួយជីវិតហើយក្រមួយជីវិតដល់អញ្ចឹងដល់ពួកមនុស្សអស់នោះសុំទានគេក៏រស់កើតអញ្ចឹងបោសសម្រាមតាមខ្នងក៏រស់កើតអញ្ចឹងធ្វើកម្មកសំណងក៏រស់កើតអកនមែនទេដេកក្រោមស្ពានដេកក្រោមផ្ទះគេសាយាផ្ទះគេបេនីតូមូសូលីនីអញ្ចឹងសិតថាពួកនៅតិចតួចអាចធ្វើកើតគឺចង់និយាយមនុស្សប្រភេទអស់ហ្នឹងបើយើងអាចទ្រាំទ្ររឿងជីវិតអញ្ចឹងកើតអាហ្នឹងយើងអាចទ្រាំទ្រឆាកជីវិតមួយដ៏ធំធេងទៅមុខប៉ុន្តែបើយើងមិនកើតទេទ្រាំទ្ររឿងអញ្ចឹងមិនកើតទេអញ្ចឹងយើងមុំពាក់ខែទៅមុំមកប្រទេសទៅអញ្ចឹងយើងជីវិតចប់ដោយការធ្វើការឲ្យគេចប់ដោយស៊ីពាក់ខែហើយចប់ដោយក្រចង់និយាយអញ្ចឹងតែវាមានរូបមន្តមួយទៀតចេញរ៉ូបឺតថារូបមន្តមួយទៀតគឺកុំឈប់ធ្វើទៅធ្វើការនៅធ្វើទៅតែចេញមកបើកក្រុមហ៊ុនយុបហើយខ្ញុំបញ្ជាក់ថាមានណាក្រុមហ៊ុនបើកយុបហ្នឹងមានតាផ្សាររាត្រីក៏មានដែរហ៎យប់ឡើងល្ងាចឡើងហាងព្រៀតពេញកម្ពុជានោះមានតើដល់បានចំណូលពង្រីកមកប្រទេសយប់យប់ហ្នឹងមកកន្លែងលក់កន្ទាវមកកន្លែងចំណេញមួយថ្ងៃ$20មួយខែ600អញ្ចឹង600អឺបើ600ពង្រីកមកពេញវាមិនធ្លាក់លុយមកពេញមកហ៎អាហ្នឹងយប់ហើយដល់អញ្ចឹងមានចំណូលចាំយើងឈប់ធ្វើការទៅចង់មានន័យចង់ថាហាងលក់មកពេញពេលយប់នោះយើងអាចបង្កើតការងារយប់ឲ្យខ្លួនឯងបង្កើតក្រុមហ៊ុនយប់ខ្លួនឯងហើយចាំផ្ដាច់ពីការងារកុំឈប់វឹងតែម្ដងវាវេទនាដោយរ៉ូបឺតតែបើឈប់បានក៏វាអត់ងាប់ដែរពីព្រោះវីរៈបរោះធំអ្នកប្រាជ្ញធំសុទ្ធតែទទួលរឿងអត់ការងារធ្វើសុំទានគេដូចកំទះតោមស្ពានគេ
សម្រាប់ផ្ទះគេឲ្យអត់ងប់ណាហើយចង់និវត្តឡើងទៅជាមនុស្សជោគជ័យធំធំនោះចង់និយាយអញ្ចឹងរ៉ូបឺតចង់ប្រាប់អញ្ចឹងចំណុចមួយទៀតពីការបង្កើតក្រុមហ៊ុនអត់មានដើមទុនក៏បង្កើតកើតមិញអានមិញអញ្ចឹងចឹងមានក្រុមហ៊ុនខ្លះយើងអត់ចាំបាច់បង្កើតដើមទុនទេឬក៏មានដែរតែដើមទុនទូចទូចខ្ញុំលើកឧទាហរណ៍តកែដូលុយមួយនៅស្រុកខ្មែរទុនគាត់ដងជូកមួយក្បាលទេគាត់ចេះស្អាយក្នុងទេសនាបដីក៏រស់ស៊ីចាប់ដើមដងគឺជូកមួយក្បាលជូកវាកើតកូនដូចធនាគារចឹងកើតលុយកើតធនាគារយកលុយទៅបង្កើតលុយទូទាំងប្រទេសជូកចេញកូនជូកមកពង្រីកយូរយូរទៅច្រើនហើយតកែមួយហ្នឹងគាត់ចិញ្ចឹមជូកមួយក្បាលទុនគាត់លើទៅតកែដូរលុយធំនៅម្ពឹងឃើញទេ business ខ្លះវាចេញពីអតូចមួយទៅហ្នឹងហើយវាពង្រីក business ជួនកាលយើងអត់ដើមទុននេះដូចជាឧទាហរណ៍ថាបង្កើតក្រុមហ៊ុនភ្នាក់ងារអចលនទ្រព្យគាត់ណនាំគេទៅជួបគ្នាជួបគ្នាបានលុយអញ្ចឹងកិច្ចការខ្លះគឺយើងប្រើទុនតិចកិច្ចការខ្លះគឺចេញដំបងទូចទូចអញ្ចឹងប្រើទុនទូចទូចឲ្យតែយើងចាប់អាណាមួយហើយវាយលុកអានឹងឲ្យខ្លាំងទៅយើងមុតដូចខ្ញុំនិយាយរឿងអចលនទ្រព្យអញ្ចឹងគាត់នាំគេជួបគ្នាបានលុយបើកើតទុនមួយជួបបាន10កន្លែង20កន្លែងពង្រីកមួយទៀតដូចរ៉ូបឺតធ្វើយ៉ាងរ៉ូបឺតមានតែចំណេះហើយខ្ជាក់ពីចំណេះហ្នឹងលូកពេញពិភពលោកកើបលុយមកពិភពលោកឃើញរឿងមួយទៀតដូចខ្ញុំកំពុងធ្វើអញ្ចឹងកំពុងធ្វើគឺខ្ញុំប្រើទុនតិចតួចប៉ុន្តែខ្ញុំខ្ជាក់ទៅឲ្យមកប្រទេសឥឡូវបើសិនជាខ្ញុំបានលុយពីមកប្រទេសខ្ញុំមិនបានលុយច្រើនដូចខ្ញុំកំពុងធ្វើឥឡូវខ្ញុំធ្វើបានច្រើនគួរសមឯអ្នកចុះឈ្មោះច្រើនអញ្ចឹងគឺមានត្រូវបង្កើតអន្តុនច្រើនពីណាគឺខ្ញុំថតវីដេអូឲ្យបោះទម្លាក់ថតឲ្យបោះទម្លាក់អញ្ចឹងយើងអ្នកសិក្សាក៏អញ្ចឹងដែរបើប្រឹងរៀនរ៉ូបឺតរៀនត្រាំឲ្យចេះពេញខួរក្បាលចេះខ្លាំងឲ្យមាំទៅហើយទៅថ្ងៃមុខទៅយើងយកទៅពង្រៀនគេធ្វើដូចខ្ញុំទៅទូទាំងប្រទេសយើងមិនកើបលុយទូទាំងប្រទេសហើយមិនបានលុយហើយមិនចាំមិនប្រើដើមទុនឲ្យច្រើនជំរាបសួរកូនពៅតៃចឹងខ្ញុំចង់ថាឧទាហរណ៍ដូចខ្ញុំកំពុងធ្វើកាមេរ៉ាថតប៉ណ្ណេះខ្ញុំហត់ពិតជាហត់មែនថតហើយនៅចំណាយលុយទៅជួលគេកាត់តអស់លុយច្រើនដែរទៅជួលបុគ្គលិករៀបចំអស់ច្រើនដែរខាងអ៊ីនធឺណិតអស់ច្រើនខាងអីសពបែបយ៉ាងច្រើនដែរប៉ុន្តែវាមិនច្រើនណាស់ណាពេកទេប៉ណ្ណេះគាត់ហត់ពិតជាហត់គឺថតមួយថ្ងៃថ្ងៃវល់ល្ងាចរហូតអញ្ចឹងប៉ុន្តែឥឡូវយើងនិយាយដើមទុនអញ្ចឹងយើងរៀនដូណាល់ត្រាំឲ្យពេញក្បាលទៅយើងរៀនរ៉ូបឺតឲ្យពេញក្បាលទៅដល់យើងចេះពេញក្បាលហើយថ្ងៃក្រោយទៅគេថា6 7ឆ្នាំក្រោយចេញដើរតួទៅដើរតួទៅពង្រៀនមនុស្សមកប្រទេសទៅកើបលុយពីមនុស្សមកប្រទេសមកមានបាត់ឃើញខ្ញុំចង់ថាអញ្ចឹងហើយយើងសំណាងឲ្យមានអ្នកពង្រៀនខ្ញុំយល់ថាតែមួយឆ្នាំក៏ភ្លឺខួរក្បាលដែរខ្ញុំមានណាពង្រៀនអង្គុយអានមូលធនមានន័យថាម៉េចចាំខ្ញុំបញ្យល់តិចទៀតអញ្ចឹងមានចង់ថាយើងខ្ញុំ
រ៉ូបឺតប្រើពី30ឆ្នាំដូណាល់ត្រាំប្រើពី17ឆ្នាំខ្ញុំប្រើពី10ឆ្នាំអង្គុយអានមិនក៏យឺតយូរយឺតជាងគេមិនក្បាលខ្ញុំល្អជាងគេមកពីគេសេះទុកឲ្យអាគេម្ចាស់ដើមវាប្រើពីយូរដល់យើងគេសេះទុកឲ្យវាត្រូវការគ្រាន់អង្គុយអានតែក៏ប្រើយូរដែរដល់យើងវាមានអង្គុយអានវេទនាដូចខ្ញុំណាខ្ញុំអង្គុយអានមានអ្នកណាបញ្យលដល់យើងយើងមានអ្នកបញ្យលស្រាប់អញ្ចឹងប្រើពីយ៉ាងយូរមួយឆ្នាំភ្លឺហើយហើយវាយើងប្រងថែមមកក្តាំងទៀតទៅយើងអាចចេញដើរទូពងៀនដូចខ្ញុំអញ្ចឹងទៅកើបលុយពីសង្គមមនុស្សអានឹងមានអស់ដើមទុនអញ្ចឹងពេលខ្លះយើងអត់អស់ដើមទុនឬប្រើដើមទុនតិចតួចហើយតើយើងមានដឹងថារយៈពេលនេះខ្ញុំទ្រាំរស់វេទនាយ៉ាងណាតែខ្ញុំអត់ផ្ដាច់ពីធ្វើការខ្ញុំនៅធ្វើការតែខ្ញុំត្រូវវេទនាម្នាក់ឯងអង្គុយសង្កត់លើតាវ៉ូស្តាតម្នាក់ឯងអញ្ចឹងត្រូវទ្រាំទ្រអញ្ចឹងសរុបមកចង់និយាយប៉ុណ្ណឹងរឿងមួយទៀតដែលអានមិញហ្នឹងរ៉ូបឺតហើយយើងត្រូវតែទ្រាំទ្រអញ្ចឹងបើអត់ទ្រាំទ្រទេគ្រាន់ពិបាកបន្តិចក៏អត់ចង់រៀនអឺគ្រាន់តែវីដេអូមានបញ្ហាបន្តិចកុំក៏មានរឿងអាហ្នឹងមិនជោគជ័យខ្ញុំប្រាប់យើងអំពីខ្ញុំរៀនខ្ញុំអានត្រាំតវងខ្ញុំអានអត់យល់ទេត្រាំជ្រៀលជ្រៅអានមិនយល់អានហើយអានទៀតអានមិនយល់ដល់ខ្ញុំអានរ៉ូបឺតតេងពលូតខួរខួរទៅដល់ខួរភ្លឺរះទៅបានមកមើលត្រាំយល់ត្រាំនិយាយពិបាកយល់មែនទេតែជ្រៀលជ្រៅមហាសាលអញ្ចឹងខ្ញុំចង់ប្រាប់ថាតើខ្ញុំអង្គុយសង្កត់វេទនាអស់ប្រមាណជាមួយសភៅជាមួយត្រាំរ៉ូបឺតនៅលើតវ៉ូស្តាតអីកោតាម្នាក់ឯងអញ្ចឹងដល់យើងបើជួបបញ្ហាបន្តិចយើងហើយខ្ញុំប្រាប់ថាខ្ញុំអានត្រាំហើយអត់យល់ខ្ញុំទុកត្រាំចោលតែខ្ញុំអត់បោះបង់ត្រាំទេខ្ញុំគាត់ទុកចោលសិនហើយខ្ញុំងាកមកអានរ៉ូបឺតដល់ងាកអានរ៉ូបឺតហើយចាប់ដើមយល់អទៅបានមកអានត្រាំទៅយល់អញ្ចឹងបើខ្ញុំបោះបង់ត្រាំចោលចប់បាក់តែខ្ញុំអត់បោះណាគាត់នឹងអានអត់យល់ខ្ញុំអត់បោះបង់ត្រាំខ្ញុំតោះទុកសិនងាកមកអានរ៉ូបឺតដល់រ៉ូបឺតយល់មកអានត្រាំយល់អញ្ចឹងរឿងខ្ញុំចង់ប្រាប់ថាសហគ្រិនគឺអញ្ចឹងហើយបើយើងបើមានបញ្ហាលំបាកបន្តិចតួចយើងឈប់យើងបោះបង់គឺជីវិតស្មើបោះបង់ហើយដល់ខ្ញុំកំពុងធ្វើឌីសខ្ញុំជួបបញ្ហាអូមិនមែនធ្វើឌីសទេឌីសធ្វើតាមក្រោយខ្ញុំកំពុងថតវីដេអូឲ្យយើងខ្ញុំកំពុងបរោះទៅហើយខ្ញុំជួបបញ្ហាបញ្ហាគឺត្រង់ថាអឺវីដេអូខ្ញុំចង់បានល្អច្បាស់ដូចទូយ៉ាងគឺថតអ្នកថតមិនមែនអ្នកថតធម្មតាទៀតគឺអ្នកថតកុនអ្នកថតកុនថតឲ្យទៀតអញ្ចឹងវីដេអូល្អធំយើងចង់បានអញ្ចឹងប៉ុន្តែយើងដល់យកមកទម្លាក់ក្នុងវីដេអូក្នុងអ៊ីនធឺណិតវីដេអូច្បាស់ពេកធំអត់ហោះអត់ហោះយើងកាត់ពីមកវីដេអូ1ម៉ោងមកវីដេអូ1ម៉ោងឲ្យទៅមកវីដេអូ5 10នាទីវិញអញ្ចឹង1ម៉ោងយើងមកវីដេអូនឹង8ទៅ4វីដេអូវិញហើយមេនៅតែធំទៀតអញ្ចឹងខ្ញុំដោះបន្តទៀតពី200មេទម្លាក់មក65មេឥឡូវយើងអត់ទំតន់ទម្លាក់ទេអញ្ចឹងយើងនៅតាក់នៅទាំងមានបងប្អូនខ្លះតាក់បងប្អូនខ្លះក៏អត់តាក់ឥឡូវយើងអត់ទាន់ទម្លាក់កើតដោយសារតែយើងឲ្យចេញអញ្ចឹងដល់ពេលហើយឥឡូវចេញអស់ហើយបានយើងចាប់ផ្ដើម
អឺចាប់ដើមទម្លាក់ពីទី1វីដេអូទី1ទី2វិញកុំឲ្យវាច្រឡំគ្នាអញ្ចឹងខាងបុគ្គលិកខ្ញុំកំពុងទម្លាក់មេពីទី1មកអញ្ចឹងអឺដើម្បីឲ្យយើងអាចមើលទាំងអស់ឡើងវិញអឺវីដេអូមុន200មេ200មេដល់ឥឡូវយើងទម្លាក់65មេបើសិនជាយើងទម្លាក់100វាស្មើទម្លាក់ 50% ដល់ឥឡូវយើងទម្លាក់អាអត់ 50% ទម្លាក់ឲ្យក្រោម 50% ហ្មងគឺអឺ65មេអញ្ចឹងវាគួរតែចេញវាគួរតែចេញហើយបើសិនជាដោះអាវិធីនឹងអត់ចេញខ្ញុំនៅមានវិធីមួយទៀតប៉ុន្តែវាគួរតែចេញហើយប៉ុណ្ណឹងព្រោះសពថ្ងៃមានអ្នកខ្លះមើលបានអ្នកខ្លះមើលអត់បានអឺហើយរឿងវីដេអូអត់គ្រប់នឹងខ្ញុំយកបុគ្គលិកមកថែមទៀតឲ្យកាន់សភើមួយមួយហើយឲ្យតាក់ទងទៅយើងថាអ្នកណាខ្លះអត់បានហើយហើយជួយឆាតមកខ្ញុំពេលហ្នឹងមកអ្នកដែលវីដេអូអត់គ្រប់ប៉ុន្តែខ្ញុំបានទទួលពីខាងបុគ្គលិកខ្ញុំមកគឺគ្រប់ប៉ុន្តែខ្ញុំសូមជួយឆាតមកខ្ញុំផងបើអត់គ្រប់ឆាតពេលហ្នឹងមកជួយខ្ញុំកត់ត្រាឲ្យទៅឆែកមួយបុគ្គលិកខ្ញុំអ្នកបានវីដេអូអត់គ្រប់ប៉ុនសម្រួលសម្រាប់វីដេអូនៅតាក់នៅតែបញ្ហាដល់សប្តាហ៍ក្រោយបានយើងចាប់ដើមទម្លាក់ពីអាទី1អាទម្លាក់ទៅមុខទម្លាក់បន្តបន្តបន្តអាទៅមុខប៉ុនទម្លាក់អាទី1ម្ដងមួយម្ដងមួយទម្លាក់ឡើងវិញដើម្បីឲ្យយើងអាចមើលពីទី1វិញព្រោះទី1ហោះទៅហើយសិតតែ200អញ្ចឹងខ្ញុំនិយាយបញ្ចប់ប៉ុណ្ណឹងគាត់នៅប្រាប់ថាសហគ្រិនដែលជោគជ័យជួបបញ្ហាដូចខ្ញុំរាប់ឈ្មោះដូចម៉ៅសេតុងហូជីមិញអាយ៉ាតូឡាខូមីនីលេនីនស្តាលីនអាដុលហ៊ីតលែរអាប្រាហាំលីនកុនអបេនីតូមូសូលីនីអស្ទីវយ៉ាប់មៃឃែលដែលអប៊ីលហ្គេតម៉ាក់ហ្សាក់ឺបាក ហេនរី ហ្វត តូម៉ាស អេឌីសុនអមនុស្សអស់នឹងសត្វតែធ្វើសត្វជួបបញ្ហាដូចគ្នាហើយគេដោះបើយើងចង់ជាមនុស្សជោគជ័យបញ្ហារឿងសត្វតែមានបញ្ហាហើយដោះអញ្ចឹងបើយើងជួបបញ្ហាអូបញ្ហាវីដេអូចប់យើងក៏អត់ចេះតាមនឹងដែរចប់រឿងប៉ុណ្ណឹងអញ្ចឹងអខ្ញុំបញ្ចប់ប៉ុណ្ណឹងប៉ុន្តែនៅសល់រឿងមួយទៀតដែលរ៉ូបឺតនិយាយចុងក្រោយនេះគឺថាអំពីបុគ្គលិកគឺសំខាន់មែនទែនបុគ្គលិកគឺជាអ្នកធ្វើឲ្យជោគជ័យនិងអ្នកធ្វើឲ្យបរាជ័យអញ្ចឹងអឺថៅកែម្ចាស់វិនិយោគ excellent ល្អប៉ុណ្ណាក៏ដោយប៉ុន្តែបើបុគ្គលិកអន់គឺក្រុមហ៊ុនអន់បើបុគ្គលិកល្មមគឺក្រុមហ៊ុនល្មមបើបុគ្គលិកខ្លាំងគឺក្រុមហ៊ុនខ្លាំងអញ្ចឹងតម្លៃរបស់បុគ្គលិកបានអញ្ចឹង Donald Trump ប្រើថា I work with Dubai ខ្ញុំធ្វើការជាមួយ Dubai ល្អល្អបំផុតអញ្ចឹងមនុស្សដែលល្អបំផុតខ្លាំងបំផុតអានឹងពាក្យស្លោករបស់ Trump ដែលធ្វើតែមនុស្សល្អអញ្ចឹងបុគ្គលិកនេះគឺសំខាន់ណាស់អញ្ចឹងតម្លៃរបស់បុគ្គលិកគឺថ្លៃជាងប្រាក់ខែទៅទៀតប្រាក់ខែដែលយើងឲ្យគេនឹងគឺបុគ្គលិកថ្លៃជាងប្រាក់ខែទៀតប៉ុន្តែរឿងគឺយើង
ប្រកាសជាជួបលំបាកហើយប៉ុន្តែគ្រាន់តែយើងកាលណាយើងបើកក្រុមហ៊ុនគឺយើងត្រូវដឹងរឿងហ្នឹងថាបុគ្គលិករបស់យើងគឺសំខាន់ណាស់ហើយមានតម្លៃណាស់ត្រង់នេះត្រូវបើកទ្វារបេះដូងថានៅពេលដែលយើងបានបុគ្គលិកមកគុំកំណាញ់ពាក់ខែពាក់ខែគុំកំណាញ់មានលុយម៉ែយើងណាលុយគោះពីសង្គមទម្លាក់ហ្នឹងយកមកចៃគេទៅអញ្ចឹងណាអញ្ចឹងគេហ្នឹងឯងជាអ្នកធ្វើយើងជួបជ័យឬបរាជ័យប៉ុន្តែយើងបើកមុនដំបូងប្រកាសជាជួបការលំបាកហើយពីព្រោះយើងប្រកាសជារើសមនុស្សតាមចិត្តយើងប្រកាសជាអត់ចង់អត់បានទេជួបដំបូងអញ្ចឹងនៅពេលដែលយើងបានដំណើរការលុយច្រើនច្រើនហើយប្រកាសពីសង្គមមកអ្នកណាខ្លាំងខ្លះយកមកដាក់ពាក់ខែពេញពេញមាត់ញាត់ទៅពេញមាត់ហ្មងហ្នឹងអញ្ចឹងត្រាំធ្វើតែអញ្ចឹងអញ្ចឹងគឺអញ្ចឹងរ៉ូបឺតនិយាយចុងក្រោយមិញថាគាត់ច្នៃលើបុគ្គលិកច្រើនតម្លៃប៉ុន្តែដល់មើលទៅគឺតម្លៃរបស់បុគ្គលិកថ្លៃជាងអាបញ្ជីពាក់ខែហ្នឹងទៀតចង់និយាយអញ្ចឹងអានេះជាអាកម្បាំងមួយជោគជ័យហើយជាបេះដូងមួយដែលយើងបេះដូងនៅក្នុងសហគ្រិនដែលកាលណាយើងចង់វិវត្តទៅជាសហគ្រិនគឺត្រូវទុកអារឿងហ្នឹងក្នុងបេះដូងគឺប្រាក់ខែត្រូវតែឲ្យគេចរចរបើថាដំបូងបើយើងមានការលំបាកដំបូងគឺយើងគិតតាមអាលំបាកដំបូងប៉ុន្តែតើលុយធ្លាក់មកហើយគឺកុំជាអៀតឲ្យសោះអាហ្នឹងចឹងអត់ជោគជ័យទេយើងក៏មិនអាចរកកពូលមនុស្សយកមកជួយជុកឲ្យយើងណាអាហ្នឹងចឹងអញ្ចឹងថាអញ្ចឹងរ៉ូបឺតធ្វើអញ្ចឹងត្រាំធ្វើអញ្ចឹងអ្នកជោគជ័យក៏ធ្វើអញ្ចឹងដែរតែយើងជាអៀតបាញ់ស្វិតលុយបន្តិចបន្តួចប៉ុណ្ណឹងក្រុមហ៊ុនយើងបញ្ហាហើយហើយយើងមិនអាចទៅរួមនឹងខ្លាំងយកមកដាក់ទេអញ្ចឹងនឹងខ្លាំងត្រូវការប្រាក់ខែច្រើនគាត់ថាយើងជួបដំបូងយើងមានការលំបាកជាហត់ផត់ទេអានឹងលុយយើងតិចអញ្ចឹងយើងជួបលំបាកអញ្ចឹងនៅចឹងគ្រាន់តែសួស្តីបងភិរមអឿនគុណអឺបងអ្នករៀនមួយដ៏អស្ចារ្យដែរអរគុណអញ្ចឹងខ្ញុំរ៉ូបឺតបញ្ចប់រឿងហ្នឹងគឺអញ្ចឹងហើយខ្ញុំក៏សូមបញ្ចប់ប៉ុណ្្នឹងដែរអឺសួស្តីយមបរាI am okay thank you very much ខ្ញុំអស់អីនិយាយតែមុនលាចាក់ទៅសូមជួយ share ផងដើម្បីឲ្យដឹងថាអឺវីរៈឆេងអឺគាត់ឲ្យដឹងថាខ្ញុំ free រាល់ថ្ងៃរាល់ថ្ងៃអឺមនីវាសនាសុស្ដីអឺរាល់ថ្ងៃចន្លោះពីម៉ោង11កន្លះទៅលើកលែងតែខ្ញុំរវល់ពីធ្វើម៉េចគឺសាក្រិនបង្កើតក្រុមហ៊ុននេះនិយាយពីរបៀបបង្កើតក្រុមហ៊ុននេះអានឹងហើយនឹង free Adam Smith អឺសុស្ដីបញ្ញាថ្មីខ្ញុំមិនតាន់ហុកបាយហ្នឹងឡាយឲ្យបានហុកអរគុណច្រើនអរគុណនួនដេវីតដែលជួយ share មិត្តភ័ក្ដិ friend Facebook អ្នកសិក្សាទាំងអស់ចង់ឲ្យដំណើរការនេះទៅជោគជ័យជួយគ្នាជួយមកផាច់ share ទៅឲ្យបានមនុស្សច្រើនដល់ហើយវាមនុស្សច្រើនទៅវារឹងមាំហើយដំណើរការខ្ញុំត្រូវបំរៀនមួយជីវិត
គឺបង្រៀនត្រាំទាំងអស់សភុត្រាំទាំងអស់នឹងយកមកបង្រៀនយើងអឺរ៉ូបឺតទាំងអស់នឹងយកមកបង្រៀនយើងខ្ញុំអាដាមស្មីតយកមកបង្រៀនយើងអឺជឹមស៊ីណាចន្ទរាសុស្ដីក្លឹមនៅសុស្ដីអឺហើយនឹងសភុផ្សេងផ្សេងទៀតអឺអាចលណត្រពអឺសភុអឺសភៅ The Richest Man in Babylon កំពូលអ្នកមាននៅ Babylon សភៅ The Alchemist Alchemist គឺសភៅដ៏អស្ចារ្យអ្នកបង្កើតមាសអញ្ចឹងខ្ញុំនឹងយកមកបន្តបន្តប៉ុន្តែឥឡូវខ្ញុំកំពុងធ្វើអាទី1នេះឲ្យដើរស្រួលសិនដើរស្រួលហើយខ្ញុំនឹងថតអនុបន្តបន្តអញ្ចឹងដើម្បីឲ្យកម្មវិធីនេះវាទៅបានដល់មនុស្សច្រើនគ្នាក្នុងសង្គមចឹងដល់ជួយគ្នាខ្ញុំនេះអឺ Mosta Photo ខ្ញុំជួយគ្នាគឺជួយគាត់ជួយខ្ញុំមកផាច់មកអឺចុច share មកផាច់ទៅវាបានទៅដល់ច្រើនគ្នាខ្ញុំនេះក៏ខំយើងនេះក៏ជួយចឹងវាគ្រៀបគ្នាទៅវិញទៅមកវាទៅរួចហើយអឺធ្វើឲ្យយើងនឹងទទួលចំណេះពីខ្ញុំបានច្រើនអឺបើយើងចង់ពង្រីកចំណេះឲ្យប៉ោងពេញក្បាលទៅថ្ងៃមុខទៅ2 3ឆ្នាំក្រោយចេញដើរតួដូចខ្ញុំយកត្រាំយករ៉ូបឺតបើកតាសកលជាឡៃមេឃមួយទម្លាក់លុយពីមេឃមកយើងបានលុយគ្រប់គ្នាហើយគ្រាន់តែប្រឹងរៀនបន្តិចបន្តួចតាអឺអរគុណខ្ញុំអឺមេញវាសនាខ្ញុំខំប្រឹងមួយទំហឹងហើយខ្ញុំខំប្រឹងអឺពីនេះទៅរហូតនឹងប្រឹងមួយទំហឹងពីមុនមកខ្ញុំខំប្រឹងមែនទែនរហូតខ្ញុំមានលទ្ធផលថ្ងៃនេះអឺឥឡូវខ្ញុំចេញដើរតួអឺលើកមុនខ្ញុំអង្គុយសង្កត់តាមម្នាក់ឯងនៅលើ start អឺឥឡូវខ្ញុំចេញដើរតួយកមកខ្ជិះឲ្យសង្គមទាំងមូលអញ្ចឹងខ្ញុំសូមអឺបើមានច្រើនមែនទេសភៅគាត់តែខ្ញុំសូមពឹងយើងមកជួយខ្ញុំវិញជួយនេះទៅវិញទៅមកមកសង្គមគ្រាកទម្លាក់មកសង្គមហ្មងខ្ញុំមានអាទាំងអស់នឹងមួយជីវិតខ្ញុំមានច្រើនអញ្ចឹងយកមកទម្លាក់ឲ្យយើងចឹងចង់និយាយចឹងអញ្ចឹងជួយខ្ញុំមកផាច់ share ទៅបានអរគុណច្រើនចឹងលេទាំងអស់គ្នាបាយបាយហើយខំប្រឹងទាំងអស់គ្នា2 3ឆ្នាំទៀតយើងលឿននេះខ្ញុំអ្នកច្រកច្រកច្រកឲ្យយើងមានអ្នកបយល់2ឆ្នាំទៀតបើកសកលវិទ្យាល័យមេឃអ្នកមួយទៅយកត្រាំមកពងៀនរ៉ូបឺតមានកើបលុយពីសង្គមមនុស្សវិញធ្វើដូចតែខ្ញុំទៅមានអស់ដើមទុននេះបានអញ្ចឹងខ្ញុំគ្រាន់ឲ្យទៅលឹះអញ្ចឹងហើយដើម្បីនេះដល់រៀនបើអត់រៀនទេមិនចេះហើយចង់ជោគជ័យបើអត់រៀនមិនជោគជ័យទៅកើតអរគុណចឹងបានណាបាយបាយទាំងអស់គ្នា